ប្រពន្ធឆ្លោះគ្នាដោយមិនដឹងពីមូលហេតុគឺជារឿងដែលគួរឲ្យបារម្ភខ្លាំងណាស់មានប្តីប្រពន្ធខ្លះធ្លាប់តែផ្អែមដាក់គ្នាទៅវិញទៅមកប៉ុន្តែថ្មីៗនេះស្រាប់តែនិយាយមិនសូវចុះសម្រុងជាមួយគ្នាសោះងាកខឹងងាកខឹងងាកឆ្លោះងាកឆ្លោះហើយអាចឈានដល់បែកគ្នាទៀតក៏មានដែររឿងនេះអាចកើតចេញពីដើមតោងបញ្ហា៣ធំៗ ទី1ថ្ងៃខែឆ្នាំកំណើតរបស់អ្នកទាំងពីរមិនត្រូវជាមួយគ្នាទើបឲ្យមានបញ្ហានេះអាចទៅស្វែងរករុករូហុងស៊ុយនិងស្វែងរកវិធីដោះស្រាយតាមបែបហុងស៊ុយទី2អាចមកពីតារាសាស្ត្រសុភមង្គលនៃគ្រួសារអ្នកធ្លាក់ចុះបាត់បង់កម្លាំងធ្វើឲ្យខ្សោយយើងអាចដោះស្រាយបានតាមក្បួនហុងស៊ុយបែបបុរាណដែលប្រើប្រាស់វិធីដាស់តារាសាស្ត្រ សុភមង្គលឲ្យខ្លាំងឡើងវិញនៅក្នុងថ្ងៃទី21ខែកញ្ញាដែលត្រូវជាថ្ងៃសែនព្រះខែទី3អាចមកពីការរៀបចំហុងស៊ុយមិនត្រឹមត្រូវឬទម្លាប់ណាមួយដែលនាំឲ្យហុងស៊ុយក្នុងគ្រួសារធ្លាក់ចុះពេលនេះសូមលើកយកចំណុចទី3គឺការរៀបចំហុងស៊ុយនិងទម្លាប់មិនល្អមកបកស្រាយជូនដូចតទៅទី1ហាមគេង នៅកន្លែងទទួលភ្ញៀវលើសាឡុងជាដើមមិនថាជាប្តីឬជាប្រពន្ធនោះទេប្រសិនបើជាបន្តគេងបែកគ្នាបែបនេះរយៈពេល182ថ្ងៃក្រោយប្តីប្រពន្ធមួយគូនេះអាចនឹងមានចំនួនធំជាបន្តបន្ទាប់រហូតអាចបែកបាក់គោថាបានដែរនេះគឺអាស្រ័យទៅលើកម្លាំងតារាសាស្ត្រសុភមង្គលនៃគ្រួសារនីមួយៗថាខ្លាំងឬខ្សោយ បើខ្សោយវិញអាចឆាប់ជាងនេះបើខ្លាំងអាចយូរជាងនេះដូចនេះទោះមើលទូរទស្សន៍ឬធ្វើការក៏ដោយសូមទៅគេងក្នុងបន្ទប់គេងជាមួយប្រពន្ធកូនវិញគឺប្រសើរបំផុតទី2ក្រែគេងមិនស្មើមានន័យថាក្រែអត់លំនឹងគឺក្រែមានជើងមិនស្មើគ្នាមនុស្សជើងចំណាយពេលគេងលើក្រែសឹងតែមួយភាគ៣ក្នុងមួយថ្ងៃ ហើយក្រែគឺជាកន្លែងដែលបង្កើតសេចក្តីសុខសម្រាប់រាងកាយពេលសម្រាប់ផងដែរនិងជួយបង្កើតចំណងស្នេហាផងតែបើក្រែមានជើងមិនស្មើគ្នាងាយស្រួលឲ្យប្តីឬប្រពន្ធកើតមានចិត្តសង្ស័យគ្នាទៅវិញទៅមករហូតលែងទុកចិត្តគ្នាហើយពេលនោះចំនួនអាចកើតមានជាបន្តបន្ទាប់ទី3ហាមតាំងរូបថតការដែលជារូបភាពបង្ហាញពីន័យដូចជាបែកគ្នា ហាមតាំងរូបការដែលមានលក្ខណៈឈរបែរខ្នងដាក់គ្នារូបដែលមានលក្ខណៈនៅមុខម្ខាងម្ខាងឬរូបថតដែលមានផ្ទៃពណ៌ផ្កាឈូកទី4ហាមដាក់ដើមផ្កាដែលមានពណ៌ផ្កាឈូកក្នុងបន្ទប់គេងតាមពិតសម្រាប់អ្នកដែលមិនទាន់មានគូឬនៅលីវការដាក់តាំងដើមផ្កាពណ៌ផ្កាឈូកក្នុងបន្ទប់គេងគឺអាចនាំឲ្យគេឆាប់ជាប់គូតែសម្រាប់អ្នកដែលរៀបការហើយ គឺផ្ទុយមកវិញគឺអាចមានអ្នកទី3មកចាក់រុករឺមកដណ្ដើមមនុស្សជាទីស្រឡាញ់របស់អ្នកទៅបាត់ទី5 ការរៀបចំក្បាលក្រែកំហុសមាន 3 ទី1 ក្បាលក្រែមិនផ្អឹបជាមួយជញ្ជាំងទី2 នៅពីលើក្បាលក្រែគឺជាបង្គួតទី3 ក្បាលក្រែបែរទៅកាន់ទិសឆុងសម្រាប់ក្បាលក្រែ ដែលបែរទៅរកទិសហេងគឺត្រូវយកថ្ងៃខែឆ្នាំកំណើតមកថ្លឹងជាមុនសិនទើបអាចដឹងថាទិសណាជាទិសហេងជាងគេលើរឿងស្នេហា